ស្ដីប្រិមត្តវីលនអរគ្នានៅថ្ងៃនេះយើងនឹងរៀនឬក៏ចែករំលែកអំពីការបង្ហោះដ្រូនជាលើកដំបូងបំផុតបាទហើយនៅពេលនេះគឺយើងមាន Mavic Mini អូខេហើយ concept នៃការបញ្ជាដ្រូននេះវាដូចគ្នាទាំងអស់ចាប់ពីតូចរហូតដល់ធំគឺការបញ្ជាគឺដូចគ្នាទាំងអស់អូខេឥឡូវយើងចាប់ផ្ដើមបង្ហោះ Mavic Mini សិនសម្រាប់ Mavic Mini នេះគឺយើងត្រូវភ្ជាប់ជាមួយនឹងទូរស័ព្ទដៃរបស់យើងបាទពួកបងប្អូនទិញ Fly Mo Cambo វាមានថ្ម3គ្រាប់មកនេះជាយើងបើកគប់វាមកដាក់ចូលទៅពេល so click ហ្នឹងមានថាវាជាប់ហើយបាទដាក់វាចូល so click អូខេយើងស្កត់វាវិញមកអូខេពេលមួយមកពាក់ខាងល្មិតល្មូលនេះបន្តមកទៀតយើងត្រូវដាក់មិនចូលមកនេះហើយនេះភ្លឺផៃនៅត្រូវណាទេវាឃើញបាក់រោទៅអូខេឥឡូវនេះយើងត្រូវការបើកវាសិនយើងចុចវាឲ្យញាប់មួយសិនមកចុច U រហូតដល់វាលើសំឡេងក៏ក្រាកស្រាប់បន្តិចតួចនេះបាទអូខេតាមមកបើកទៅបាទនេះអូខេជាបន្តទៅទៀតយើងត្រូវភ្ជាប់ទូរស័ព្ទដៃរបស់យើងទៅកាន់ remote control បាទវាមាន joystick នៅខាងនេះដកវាមកមកវាឲ្យជាប់អូខេបើកអង្តែនបើកក៏បាននេះយើងដកខ្សែភ្ជាប់ពី controller ទៅកាន់ទូរស័ព្ទដៃអូខេហើយសម្រាប់ Mavic Mini នេះគឺវាមាន app DJI Fly បាទបងប្អូនអាច download នៅលើ App Store ក៏បាននៅលើ Play Store ក៏បានសម្រាប់បញ្ជាវាបាទឃើញយើងចុចវាបើកដូចត្រូវនឹងដែរចុចលើកទី1ឲ្យលឿនទី2អាយុបាទវាលើសំឡេងហ្នឹងបើកបានហើយបន្ទាប់ពីយើងបើក remote controller ហើយយើងត្រូវចូលមកកាន់ DJI Fly app មកអូខេយើងត្រូវរងចាំវាសិន3ម៉ោងចឹងមកអូខេដោយសារយើង connect វារត់ដងដូច្នេះវាចូល automatic ហ្នឹងបាទនៅកន្លែងនេះជាកន្លែងកំណត់ setting ពន្លឺវាមាន auto ហើយនឹង menu បាទ auto វាអ្នកជាអ្នកកំណត់ខ្លួនឯងពន្លឺឬក៏ shutter speed នេះវាជាអ្នកកំណត់ menu យើងកំណត់ដោយខ្លួនឯងអូខេបងប្អូនទាំងគ្នាដើម្បីឲ្យ drone យើងហោះបានកាន់តែឆ្ងាយដើម្បីជំនួយ signal ឲ្យវាចាប់សេវាបានឆ្ងាយយើងត្រូវមាន signal booster នេះបាទយើងអាចទិញបាននៅលើ website របស់ AliExpress អូខេនេះយើងគ្រាន់តែដាក់វាចូលមកបាទដាក់វាចូលតាមនេះមកនៅលើ signal ហ្នឹងវាមាន plastic មួយអញ្ចឹងយើងត្រូវបកវាចេញមកណាគេនៅបងប្អូនទិញដូចគ្នាអីភ្លេចបកគឺវាអត់បាញ់ signal ទៅបានឆ្ងាយទេដូច្នេះខ្ញុំបកហើយនេះបកឲ្យអស់ហើយជាបន្តទៅទៀតយើងត្រូវដាក់នេះបាទយើងត្រូវបន្ថែមអានេះមួយទៀតបាទពេលបងប្អូនទៅទិញនៅលើ AliExpress វាមានម៉ាស៊ីនវាចឹងឯងយើងដាក់វាមកដាក់ត្រឹមតែពាក់កណ្ដាលបានហើយពាក់កណ្ដាលអូខេដាក់ទៅនេះអូខេឥឡូវយើងដល់ពេលបង្ហោះហើយបាទនេះ drone បាទឥឡូវយើងមកខាងនេះអូខេដូច្នេះយើងគ្រាន់តែចាប់ joystick នេះមកខាងក្រោមមកហើយងាកមកខាងឆ្វេងនិងខាងស្ដាំទាំងសងខាងនេះបាទដល់ពេលនេះ drone វាចាប់ដើមបញ្ឆេះហើយបាទនេះអូខេបន្តមកទៀតយើងត្រូវចុច joystick ដើម្បីបញ្ជាវាឲ្យឡើងបាទនៅខាងឆ្វេងដៃនេះសម្រាប់បញ្ជាវាឡើងចុះបត់ឆ្វេងបត់ស្ដាំហើយខាងស្ដាំដៃនេះសម្រាប់បញ្ជាទៅមុខទៅក្រោយងាកមកឆ្វេងងាកមកស្ដាំដូចគ្នាបាទឥឡូវយើងចាប់ដើមចុចវាឡើងលើមកនេះខាងឆ្វេងដៃហោះហើយបាទឡើងហ្នឹងហើយបាទយើងហោះទៀតបានហើយយើងចុះមកក្រោយវិញតិចមកនេះបាទឥឡូវយើងមើលយើងបញ្ជាវាឲ្យងាកមកស្ដាំយើងមើលdroneផងបាទងាកមកស្ដាំយើងគ្រាន់តែចុចវាមកខាងស្ដាំមកនេះអញ្ចឹងវាងាកមកនេះបាទអូខ
Nghiện mới. Ok. Lâu nghiện màu cõi tiết bảo nghiện màu cõi. Vì nghiện màu dân vậy nè. Và ok, nghiện từ hàng đam tiết to tiết mà trông mà nè. Ok, dân chơi những hồn máu nè. Dân mà chia chân joystick hàng space đi, xem ra chia ở phía nghĩa từ space từ đam từ lệch từ cao từ thấp ôn chân nữa vào nè và ok đi ai chơi lăng lử tránh viên đừng ho lăng lử và ở phía chơi mặt cong viên đừng trong mặt cong về ok ok lỡ dân cho ai ho từ trăng dân còn để bằng vơ vì ở trong từ hàng một trăng tớiต่อที่จริงๆ joystick เป็นขังสนามnày nè rồi từ một tới viên từ một này mà từ này ok nhưng ai chơi một coi bên má nè và quên nhé ok ok lấy chính đi thay cho viên nghiện mà sẽ đam mình một đòn mà sẽ đám họ tự sẽ đám và một vến nhưng rung màu hàng space mình máu vì màu vinh này mà giờ tới joystick hàng stam ní, សម្រាប់ rung ទៅមុខ rung ទៅក្រោយ rung ទៅឆ្វេង rung ទៅស្ដាំបាទហើយ joystick ខាងឆ្វេងនេះ សម្រាប់ងាកទៅឆ្វេងងាកទៅស្ដាំងាកមកក្រោយអីយើងវល់វាចប់យ៉ាងមកវាមកក្រោយបាទវាវល់យ៉ាងឯងបាទអូខេអញ្ចឹងសម្រាប់ drone មួយនេះ នៅពេលយើងចង់ចុះចតហ្នឹងហើយយើងមានបរិយាកាសដែលវាពិបាកចុះចតដោយខ្លួនឯងយើងអាចចាប់វាទៅផ្ទាល់ឯងបានណោះអាចចាប់វាមាន center ព្រោះមាន center នៅខាងក្រោមពីរដល់ពេលយើងលោកឯងចាប់ទៅវារុញឡើងលើវិញយើងអាចចតវាមកក្រោមរហូតមកដល់ landing ok bà chẳng hai bà đây